ត្រីសែននឹក ពេលព្រឹកចង់ជួប ថ្ងៃបុណ្យខួបយើងបានជួបគ្នាហើយពើ ចិត្តអូនឹកទៅ បេះដូងបងស្រែកហៅ ស្នេហ៍យើងស្ថិតនៅក្នុងភពសូបិន អើស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាំងស្មី រូបបងហើយនឹងស្រីក្តីស្នេហ៍ស្មោះ ជួបភ័បងដួងចិត្តអូនសែននៅរីករាយឥតកណនាបាន ស្រកលយ៉ានបងថ្នាំងធ្នមស្រី អើស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាំងស្មី រូបបងនឹងស្រីក្តីស្នេហ៍ស្មោះ ត្រីសែននឹក ពេលព្រឹកចង់ជួប ថ្ងៃបុណ្យខួបយើងបានជួបគ្នាហើយពើ ចិត្តអូនឹកទៅ បេះដូងបងស្រែកហៅ ស្នេហ៍យើងស្ថិតនៅក្នុងភពសូបិន អើស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាំងស្មី រូបបងហើយនឹងស្រីក្តីស្នេហ៍ស្មោះ ជួភ័បងដួងចិត្តអូនសែនរីករាយឥតកណនាបាន ស្រកលយ៉ានបងថ្នាំងធ្នមស្រី អើស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាំងស្មី រូបបងនឹងស្រីក្តីស្នេហ៍ស្មោះ អើស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាំងស្មី រូបបងហើយនឹងស្រីក្តីស្នេហ៍ស្មោះ ជួភ័បងដួងចិត្តអូនសែនរីករាយឥតកណនាបាន ស្រងកលយ៉ានបងថ្នាំងធ្នមស្រី អើស្នេហ៍យើងគឺជាក្តីស្នេហ៍ដែលមានរាំងស្មី រូបបងនឹងស្រីក្តីស្នេហ៍ស្មោះ អេយសូមអញ្ជើញអញ្ជើញស្ដេចក្រុងអោពេលនេះ នាងគង្ហីងបធនីម្ចាំងទឹកងាយអោម្ចាំងដី ទេវៈអ្នកតាទេវតាថែរក្សាទឹងទៀង8 វន្ទាយើងអញ្ជើញគ្រប់បារមី យើងមកកាន់រោងជ័យថ្ងៃនេះ សូមទៀងស្ដេចក្រុងពេលលា ស្ដេចក្រុងអើយអពាលា ក្រោយសំល្មមមកឲ្យតាមទីស្ពួនអាវឆ្វេងស្ដាំទៀន5ធូបអបកាភ្ញៀទឹកអំប្រេងម្សៅយន្តទាំងនារីថ្វាយស្ដេចក្រុងពលីលោកកាយម្ចាស់ទឹកអម្ចាស់ដីអើយមានទាំងសពចេកអំពៅត្រប់មកដងជ័យបងអែបចង្អាបមលូស្លាបរីអាំងស្ងោសាបប្រៃអើយលោកទទួលឲ្យយកចុកអោណាណាឲ្យយកចុកអេមានពោតសំដែងស្រូវអង្គត្រាវងអដំលងអើយស្វាយទៀតចេកដងមានមង្គុតល្មុតពីកម្មវិធីទី1រួចរាល់ហើយឈានចូលដល់កម្មវិធីទី2គឺកម្មវិធីតាមបែបផ្លូវពុទ្ធសាសនានិមន្តព្រះសង្ឃសមាទាននៅនិច្ចសិលរដ្ឋរាគុណម្ចាស់ចម្រើននៅតាមព្រះបរតប្រសិទ្ធពរជ័យស្រីមង្គលមហមហាសាលសម្រាប់អស់លោកដែលជាពញាតាព្រះបិតា4ក្រុមទាំងសម័យខ្លួនពីលោកយាតាចាស់ព្រះចាមបាតូនផងអាយបងអ្នកណាអ្នកទាវជាវកិត្តិយសទាំងអស់អសមបកបានសេចក្តីសុខនិងសេចក្តីចម្រើនបន្តលោកគ្រូក៏បានបបប្រកាន់បានជម្រាបពីខាងដើមហើយកម្មវិធីទី3នេះគឺជួបជុំដល់អស់លោកដែលជាពញាតាព្រះបិតាប្រកាសពេលនេះខ្ញុំប្រកាសណាបានក៏សូមអោនកាយគោរពចំពោះអស់លោកដែលជាពញាតាព្រះបិតាហើយជាអាជ្ញាធរដែលនៃមន្ត្រីរាជការក្រុមលំដាប់ថ្នាក់តាំងពីលំដាប់ថ្នាក់ពូជគុំស្រុកជំទប់ទី1ជំទប់ទី2រៀងរាល់ខ្ញុំបាទជាអាចារ្យវិទ្យាចារការគឺមកគ្រប់ទិសទាំង4ជួរទូទាំង8ក្រៃលោកទូទាំងប្រពុតខ្ញុំប្រកាសណាបាទប្រោទាំងលោកគ្រូរៀបចំក្នុងកម្មវិធីវិហារគោលការណ៍មុនកងមុនស្រីរបស់អស់លោកតាជាស្រ័យដល់ខ្ញុំប្រកាសណាខ្ញុំបាទមកខ្ញុំប្រកាសណាខ្ញុំបាទក៏សូមលើកហាក់ថាទាំងគូមួយសួរអស់បឋមសាកសិទ្ធមានបរិទ្ធរិទ្ធខាងសាខាងទៅរត់ទឹកដីជ័យជួបទាំងសម័យកន្លែងឋានមេបាសម័យស្រីរបស់ខាងស្រីដើម្បីសុខការអនុញ្ញាតសាងសង់នៅរូបជ័យរូបចុងភៅរយការប្រការចានច្រាងហើយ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 រត់គ្នាវិបានរត់គ្នាវិអជឿជាប្រុសស្រីរាប់រយរាប់ពាន់អ្នកចូលមកអូនអូសាទរហូតជាវៀវដល់ខ្លួនកូនកូនទៅទៅឡាយរកទៅឡាយផិតទៅឱកាសវេនេះក្រៃលូមានអភិញ្ញាគោលគោលការកើតឡើងក្នុងកម្មវិធីវិហារគោលការណ៍គោលប្រុសគោលស្រីរបស់អស់លោកបានក្នុងគណៈពេលនេះខ្ញុំប្រកាសណាខ្ញុំបានប្រសូតមួយជួបអស់លោកធំសាកសិទ្ធមានបរិទ្ធរិទ្ធជួយផាត់ជួយមានវិជាឲ្យលោកយើងតាចាប់ប្រតិចារវិវាទតូចធំអាយបងអ្នកងាអ្នកប្រទាវព្រាវមានប្រពុតអស់បានគ្រប់គ្រឿងគ្រប់រឿងហើយស្អីស្អីអរគុណកាយដើម្បីសូមសេរីជ័យជំនះហើយសូមលើកលើហើយយើងអញ្ជើញទាំងព្រះកុមារព្រៃបបតាទីជិតឆ្ងាយអ្នកអស់ចូលមកយកស្រាបាយហើយផ្លាថ្លៃឲ្យប្រជ័យដល់លោកអ្នកទាំងឡាយសុខសប្បាយទាំងប្រុសស្រីព្រមទាំងគូស្វាមីទើបការថ្មីកុំបីមកអោរោមានបីមកចប់កំណត់ព្រមយោយើងស្រែកវងរបីក៏កាយបាយរូបជ័យចូលសួស្តីដោយជាបាជ័យអើសួរសួរសមថ្ងៃនេះថ្ងៃជារារបស់ហើយរបស់អស់លោកទាំងពីរពិតជាកើតមានការប្រាក់កើនសម្រាប់គ្រប់យ៉ាងដល់កូនប្រុសស្រីរបស់អស់លោកទាំងពីរពិតប្រកបបានបាទពិតគឺគាត់ប្រកបដោយថាបានមកជាសញ្ញាអូអូសាធុ Thank you. ថាថ្លៃក្នុងព្រះសង្ឃតប្រគ្នាផង សំខាងទៅបាទមើលទៅមុខសិនមើលទៅមុខសិនកូនចុះកាមេរ៉ាគេ1 2 3ស្មើគ្នាបាទ បាទបាទកាមេរ៉ាចាប់មកណា2 3 1 ស្មើគ្នា 2 3 យ៉ាងរីទេបាតាទាំងឡាយក្នុងចក្រវាលទាំងឡាយដែលជុំវិញចូលមកប្រជុំគ្នាក្នុងទីនេះជាស្ដាប់នៅព្រះសង្ឃដែលជាធម៌អរិយដែលព្រះជាមានទាំងប្រាំព្រះអង្គសូមជាងបារមីចាក់ថ្លៃមកគង់នៅនិយោព្រះកាសម្បោព្រះសមណាកោតមព្រះរមពុទ្ធព្រះមេត្តាយោពោធិសត្វថ្លៃថ្លៃព្រះវរចន្ទសីទីតេរាល់អង្គព្រមទាំងព្រះសង្ឃប្រសាសត្រង់ជាបុត្រព្រះពុទ្ធលាកាន្តនាប្រសាបងពនខ្ញុំសូមរំអរញានាដងសៅប្រពាវិញ្ញាតកោហើយសេចក្តីចម្រើនតាមបីជាប្រយោជន៍តាមបីសេចក្តីសំបងដល់ខ្ញុំព្រះករណាបងអកាលជាអង្វែងទៅ អរឡាខ្ញុំសូមនមស្ការ លើអាថាអត់សេរស័យបងកុំកុំទាំងបីពលលំក្រៃលំកាសំបងសងកសលឲ្យបានដល់យើងខ្ញុំណាពេញពតស្មារាដល់ចលសាតងតលាយកុំបីមានដៃកំឡាំងអានុភាពបញ្ញាលាភជាប្រទានតងបរិយាស័យមានសូមបានសានកុំមានមួដៃគុណនមស្ការដៃរតនាប្រសើរពួរសូមអានិសង្ឃនោដាក់ដល់ថាពៀន ព្រះសាមេតយោនិមភិនរវិអហមនិសាបតិវកាសក្កាសច្ចមរណមថន្តិពុជារភិនសម្ដាក្នុងនាមេតាបៃតាមូលអភិនាដៃបារបានអភិមាសង្ឃាបាយពីអង្គជាសូមឲ្យបងអរជ័យធម្មហាប់សាមយ៉ាងអរចាប់ពីកាកលលោកភ្លេងថ្វាយបទផាត់ អើយបានពីលាអោម្ចាស់រក្សាសុខអានស្រីនេផងទៅលោកវិបាកទាំង ពងដែលមានបំណងពងយាយីនៅក្នុងកម្មវិធីមង្គលកូនប្រុសកូនស្រីនៅក្នុងថ្ងៃនេះនៅក្នុងថ្ងៃស្អែកបានសំខាន់ទៅឆ្ងាយហើយក្នុងគណៈពេលនេះខ្ញុំកណ្ដាលបានក៏សូមបាទបួងសួងណាបាទបួងសួងដល់លោកចតាញាតិកាសាច់សាលហិតញាតិមិត្តជិតឆ្ងាយទាំងអស់បាទអញ្ជើញមកជួបជុំជំនុំនៅក្នុងទីនេះព្រមទាំងប្រកបប្រកាសដាស់យើងអញ្ជើញដល់អស់ពពួកទេវតាអស់ពពួកទេវបុត្រដែលថែរក្សាគ្រប់ឆ្នាំទាំង12គ្រប់ថ្ងៃទាំង7គ្រប់ខែទាំង12ឲ្យយើងយើងចុះមកស្ថិតនៅក្នុងទីនេះដើម្បីជួយការពារបុត្រទេវតាដែលស្ថិតថែរក្សាតាំងតែពីភពផែនដែនព្រឹទ្វីគិរីបរពតសមុទ្រខណ្ឌឯនរាមហេមវត្តជាប់ប្រាស់ពទីឡាយងព្រៃត្រង់កំពុងភ្នំសំស្លឹងស្ទឹងបឹងទាំងស្រះស្រង់អស់ទេវតាដែលថែរក្សានាងកំភ្លេងបធរនីទីគោរពបន្តដល់ឈរខាងមាសួរទាំង6ជាន់ព្រមលោកទាំង16ជាន់យើងខ្ញុំទាំងអស់គ្នាដែលជាអ៊ីស្រាអែលមានព្រះយិព្រះពុទ្ធព្រះមហោព្រះសង្ឃព្រះសៃព្រះកាលព្រះចន្ទលោកបាលទាំង4គឺប្របាទឆន្ទៈរតរោព្រះចន្ទមារាព្រះកើករណព្រមរាជាពុទ្ធស្នងការព្រះមុំសូព្រះអីសូព្រះរាជព្រះជាព្រះគីព្រះវរុណស្ដេចរាជជាធម្មជុំទៅតាមបតង្សានៅអស់ទេវតារដ្ឋាសាភ្នំសត្វប្រវត្តិទាំងប្រាចាព្រឹទ្ធាមេបាតូចធំលើកហាន់ឡើងអ៊ូសួងអ្នកយាមចង់មកជួយដល់ទុកភរិយាស្អាតកុំឲ្យមានអត់បាតចង្រៃដល់យើងខ្ញុំឡើយយើងខ្ញុំសូមគួងសួងដល់ពុទ្ធស្នងការបាទក្រុមលីព្រះទាំងពីរជួយការពារ លេងពរិញ្ញាជើងព្រៃយើងខ្ញុំលើកដីយាងអស់ យទេវតាដែលលោកមានរិទ្ធអស់លោកមានបានខាងប្រុសមកអីអស់ខាងស្រី ដល់ប្រយើងខាត់ពាក់ដែលជនថៃសានៅបុរាណវត្ថុស្រាផោនៅឆាយវត្ថុសេដ្ឋីតាតែភាសាភាសាប្រាវិភាសានគរភាសានគរធម្មសាស្ត្របាធម្មសាស្ត្រពុទ្ធធម្មសាស្ត្រតានសោមភាសាចៅសាយភាសានាគវ័នភាសាព្រះខណ្ឌភាសាប្រខែងភាសាទៀនក្រុមណៃភាសាប្រែប្រែរូបទេវរូបអ្នកដើមយ៉ាងសបែអាយយ៉ាងទៅសមាគមេតបជាហើយលោកយើងមកឲ្យឆាប់ចាប់ប្រញាប់ពីពឹងមើលមកបនិស័យកូនរបស់ស្មោះស្នេហ៍របស់ខ្ញុំបាទគួងសំដាននិងនាងកញ្ញាធីតាបាទគួងស្រីណេជុំពលការជុំនិយាយថ្ងៃណាហាត់បាត់ថាមរិតតាមខណ្ឌ5តាមចំណាំរានខាងមកមានចាំផ្លែឈើគឺយ៉ាងតបផ្លែគុយគុយលោកស្គាល់ផ្លែបាទប៉មកធ្វើគឺគឺខំផ្លែក្រូចវាបានគឺទាំង3ជុំប៉ុន្តែដៃត្រង់ទ្រូនេះលោកបាទសូមជូនសូមជា បាទកូនប្រុសកូនស្រីអត្រៃគូស្វាមីស្រីញាតិគ្នាស្របច្បាប់ដំណាំចាប់ពីពេលនេះតទៅខ្លួនពីបានគ្រប់ពេលគ្រប់វេលាដើម្បីស្រាវជាប្រការដតីឡើយថិតក្នុងឱកាសពេលនេះគម្រោងជា3ដងផងឱកាសខ្ញុំឱកាសខ្ញុំឱកាសណាសូមគោរពយាងជើញដល់រួមមានខណ្ឌលោកអ្នកវិទ្យាគុណទាំងឡាយខាងកូនស្រីលោកបានរៀបចំនៅបាយសម្លខអានជ័យទុំទុំផ្អែមជាដើមឲ្យអស់លោកទាំងនោះទទួលសាបសាយបាទអស់លោកទាំងនោះលោកបានទទួលសាបសាយហើយក៏សូមអង្គរមហោនៅជ័យស្រីប្រុសសុខាមហាសបាយចម្រុំចម្រើនកាយកាយការដតីឡាស្ដេចក្រុងលីសេរោមេពុទ្ធទេវញ្ចលៈលាទេព្រមទេតាបរមេសូរហរិយ៉ាងរាជនពុស្នោកាសេរោមេពុទ្ធទេវញ្ចលៈលាទេព្រមទេតាបរមេសូរហរិយ៉ាងរាជនពុស្នោកាឆន្ទស្វាហាយៈឧកាសៈខ្ញុំអនាសូមគោរពរៀនមានបរតនាត្រៃត្រៃត្រឹមនិតទេវទេវតាទាំងឆកាមាតតាចាស់ស្រុកមរិទ្ធកងវាលនាងហិបធនេះនឹងទេធីតាក្នុងភូមិភពនៅភាល័យត្រៃទេទេវតុបកអសុតមូនីពុព្រំងួនព្រាមបង10មូលបងសពគ្រប់ទាំងបង្ខំ34000ព្រះធម្មខណ្ឌពួកក្នុងឱកាសពេលនេះអស់លោកអ្នកដែលជាប្រធានតាមជាជាធំគ្រឿងរបស់ធាននិកាក្រមយុពុជាសញ្ញាហាពុជាសម្ព្រះរាជាអកសុខសប្បាយមានមោះកាយអស់សពឋានទៅចង់រៀបចំបានរៀងមកនេះកម្មខាងផ្នែកកម្មក្នុងនេះចប់ក្នុងការជាអនុពុទ្ធបិសាកូនប្រុសទៅខាងកូនស្រីចុងភៅដើមរូងចុងរូងអ្នកបួងអ្នកចប់សមាការរហូតមកដល់ខាងការអ្នកកាន់កាមេរ៉ាជាទីគោរពលោកមេបាយាយតាដោយព្រះអនុគ្រោះផងទេណាអនុញ្ញាតឲ្យខ្ញុំបានទៅរំធ្វើពិធីកិច្ចសង្កត់ពេគីជាទីទម្លាប់ជាប់ជាតំណតជាតំណទុករៀងមករបស់ស្រុកលោកមេបាថាអញ្ចឹងទេលោកអើច្បាស់ល្អណាស់បាទហើយលោកអើស្កប់អស់តែមកដល់ពួកនេះអើយខ្ញុំសុខក៏បានដែរតាមទម្លាប់ព្រះចាលោកម្ចាស់ថាបាញ់បាញ់ជ័យយ៉ងសួហងសបងបរមទូនទានឯកើតមាននេះគេចាក់អត់ប្រាក់នេះគេកកំណត់ទ្របហូរជុលតាំងតែពីក្មេងចាយនេះនេះដល់ចាស់ទ្របហូរជុលច្រើនក្រៃក្រាស់ចាយដល់ចាស់ក៏ចាយមិនអស់ពិតប្រកបមែនអត់ទៅចុះមិនមែនបានអ្វីជាបន្តទេយីបំបបីខ្ញុំចរបាំទាំងគូណារំយឺស្ដាប់ណាភេស្ដាប់ដល់មួយយើងស្ដាប់គុំរត់អជាបាយយាមអស់បារមីលោកមកអត់ប្រមាទរុំដល់គេក្រុមសូមឲ្យហេងហេងពេលបញ្ជូនទៅទិសណាសូមឲ្យវិចារមានភាសារៀនបាទថ្ងៃនេះទៅទិសអ៊ីសានណាកូនណា លោកមេបាលោកដឹងច្បាស់ណាស់ខ្ញុំបាទនឹងមិនដឹងលេខការបន្តិចទេរៀននិយាយត្រង់ផងអេសានអេសានណាអេសាន អូយលោកមេបានេះឲ្យទៅនេះវិញខ្ញុំនេះខ្ញុំនេះជឿត្រង់ភ្លើងអញ្ចឹងនេះកើតទៀតហ៎អញ្ចឹងគឺតដាក់ទៅនោះសួហងសបងជូនពេលដល់ស្ដេចក្រុងបលីការលៀបការជ័យការជួសការសាងដល់កូនប្រុសស្រីប្រកបរបររកទទួលទានមានបានវិញជាបន្ត เยสัพ ตาสัญญิโนอัตเยจะสัตตาเสเยตังกตังสวิติจังตังนังปุญญปัสสะเปโยกังเยสัตตาจีวันตาคาระเรตตามนุยังโพจังสัพเพละปัง ជ័យយ៉ាងសេរីសុដីមែនកម្មព្រមកម្មជាសារក្នុងនេះក៏បែនងបើមែនមានព្រេងថាបើមែនយំដ ជាបន្តនេះល្អនៅក្នុងកម្មវិធីនេះខ្ញុំមកណាខ្ញុំបាទក៏សូមឲ្យបាទលោកយាយលោកទុកនៅស្លាម្ដុំលោកតាលោកចៅនៅមរីណាបាទចំណែកឯស្រីស្រីទាំងអស់ដែលកំពុងតែពមាញឹកហ្នឹងក៏សូមឲ្យស្ងៀមស្ងាត់បាទស្ងៀមស្ងាត់ទាំងអស់គ្នាជាអង្គសាវកបាទរបស់ព្រះសម្មាសម្ពុទ្ធបរមគ្រូនៃយើងជាមួយខ្ញុំមកណាខ្ញុំបាទជាមួយនឹងលោកគ្រូទេបញ្ញានាងវិមន្តេញានកែលែកមានក្នុងអាមាជាបញ្ញខេតាជនត្រៃកាជាកសងយ៉ាងកន្តេវិសងវិសងរខណដ្ឋាយៈទេសារណេណាសហសមនាកតាំងដេចសីលੰយាចាមៈអនុកហង្កត្វាសីលੰទេយនោភន្តេនមោតាសាភគវៈមោតាសាភគវៈតោអរហតោសម្មាសម្ពុទ្ធសាសរណង្កឆាមិធម្មំសរណង្កឆាមិធម្មំសរណង្កឆាមិយំពិធម្មំសរណង្កឆាមិទុតិយំបធម្មំសរណង្កឆាមិទុតិយំពិសង្ឃំសរណង្កឆាមិសរណង្កឆាមិទេស รณกหานังภรปานัง อามะพันเต ปานาติปาตาเวรมณีสังฆาปะยังสมาธิยามิ เรมณีสังฆาปะยังสมาธิยามิ โมสาวิยเดียมณีสังฆาปะยังสมาธิยามิ โสราเมรยามัยเจปมาตตานาเวรมณีสังฆาปะยังสมาธิยามิอามะพันเต สีเลนะสุปตังยันเตสีเลนะภุปสัมปติยสีเลนะปตังยันเตตัสมาสีลังวิสาเถระเย สาธุสาธุสาธุอตสาปนโทขามาตตังแม่เมียงอันตมังเกณฑ์นาวะเตหังทอมมันจะทุวิเทียงวาเรียงทอมเมยกาโตสาวสังโฆขามาตตังแม่เมียงสมันตาจักรวาเลสุตรากายชนติปตาสัทธเมียงนิเรียนเชียสนันโตสักโมกเตียงเทวดาทั้งหลายក្នុងจักรวาลทั้งหลายដោយជវិញចូលមកប្រជុំគ្នាតាព្រះបិតាទាំងបួនសម័យខ្លួនពីលំជាលំតាចាប់ប្រតិជាទាំងអស់ឲ្យសពងដើម្បីរញ៉ាងតភ័យរោគទាំងអស់ឲ្យវិនាខ្ចាត់ខ្ចាយទៅអ ธัมมะกะเตภุมเมียจายันตเตเมียจละตะละวิสมัยยังกปันตาปัญญาเกียตันตังมนตาลาอายัมเทตันตังยามิตติยัมเปสานเพียเวนสังโฆมิสัตตสหสเกตังจาเทเรนินามิยมิหังเลเมตเจเวเนกาอันตรายาปวิญญาสารมยปัญจมหาปราชาเทเตสจารยาปัลลังเกมียรวจิยังสัมปัญญตัญญาณัยยันตวเวสาลิยาไตสปาการันตเรสตยาวิยการัญญจันตังอปันตเปตวาสัมโพตันวิจัมพยังคาปมันตรเทียเพสปรัตตันตาปาปากาตัวสปนังกันตังปัญญาธรรมยสังเทียนาจามเมสัมปตังปัญญาสัมปตังสัมปเตวิยานมตันสังยังกะลังยันตโพธินิสักยานังนอนเตวานังกะเลอปาราจิตปะลังเกไสเสปะทวิปกะเทเน Thank you. ខ្ញុំជ្រះថ្លាក្នុងព្រះរតនត្រ័យនៅផលនេះចោលជាផលសម្រេចចោលជាផលសម្រេចចោលជាផលសម្រេច ហើយមកប៉ាជុំគ្នាចាំជួយ បាទអរគុណប្របីក្នុងកម្មវិធីទី2បានបញ្ចប់ហើយក៏សូមបាទគោរពចេញលោកពុកអ្នកម្ដាយសម្រួលអេរិយាបថ ពេលស្ងួនញញឹមអូនស្រស់គ្មានអ្វីផ្ទឹមជាក្តីសង្ឃឹមនៃជីវិតបងឃ្លាឆ្ងាយបងតែងនឹកក្បែរស្ងួនរំភើបពេកកូនឡងសំលឹងមើលច័ន្ទបងនឹកស្នេហ៍ស្នងគូក្រងបងអើយទួងមេឃដីបំបែកឲ្យយើងឆ្ងាយគ្នាខ្សែជីវិតក៏ស៊ូជួបអូនឲ្យបានស្ម័គ្រថែកល្យាសូនប្រានក៏បងមិនស្ដាយអរគុណដល់និស័យដែលឲ្យរូបស្រីជាគូនឹងបងប្រគល់ជីវិតដួងចិត្តឲ្យបងគ្រប់គ្រងរក្សាអូនគឺជាកែវភ្នែកអូនម្នាក់ អើអើយប្រហៀមអោថ្ងៃរះលោកអើយអោណាណាអោថ្ងៃរះប្រុសស្រីក្មេងចាស់ជួបជុំអអមកងអោណាណាអោគុកកង អើយតន្ត្រីអោប្រគំលោកអើយប្រងុំដូចកលេងតាមថ្នាក់ស្គរបន្តអលវើយវើយអណាណាល្វើយល្វើយ ហាអេងអើយញាតិមិត្តឪពុកម្ដាយលោកអើយជួបជុំស្រាញ់ហើយទំនួនរៀបរយមុខក្រោយឆ្វេងស្ដាំ ហាអេងអើយផ្លែឈើអោគ្រប់មុខលោកអើយទុកតាមចំណាំអុជធូបទៀនត្រាំសូមម្ចាស់អត់ទឹកអោណាណាអត់ អូចៅអើយព្រាមអើយអ្នកអើយដើរតាំងតាំងអូចៅអើយព្រាមអើយអ្នកដើរតាំងតាំងកាត់បំណាស់អើយខែប្រាំងមកពីអើយស្រុងឆ្ងាយណា មានណាទាំងអើយអ្នកផ្លូវចៅមកទាំងឡាយមានណាទាំងអើយអ្នកផ្លូវចៅមកទាំងឡាយញាតិមិត្តឪពុកម្ដាយបាយទឹកអើយបំពង់ណាកែវណានាងណាបាយទឹកអើយបំពង់ ឈើអើយគ្រប់មុខរៀបចំបំរងផ្លែឈើអើយគ្រប់មុខរៀបចំបំរងចេកដងខ្នោស្វាយលហងហែចូលអើយរងជ័យណាកែវណានាងណាចូលអើយរងជ័យហែហមអើយជាជួរតេសាលីហែហមអើយជាជួរតេសាលីចូលរងជ័យតាមថ្ងៃកំណត់ណាឡៃណានាងណាតាមថ្ងៃកំណត់ រហៀម ស្រីសស្រីសអើយសំពងអើយចេញពីក្នុងរោងញាក់ញងអើយទៅណាដៃឆ្វេងកាន់ថ្នាំអើយដៃស្ដាំអើយកាន់ស្លាញាក់ញងអើយទៅណាអូនញាក់ញងទៅណាយកស្លាមកឲ្យបងអើយយកស្លាឲ្យបងអើយហេអើយស្រីសស្រីសអោសំពងអើយដើរចេញពីរោងសើចផងអៀនផងកន្សែងពីនាអើយស្លៀកហូឡាយអាវចងអើយដើរបង្ហាញឲ្យរៀមបងដើរបង្ហាញរៀមបងធ្វើឲ្យរូបមកឲ្យចាប់ចិត្តណាអើយអូណាចាប់ចិត្តណាអើយហេអោសំពងសំពងអើយអោបការរាំងយកដៃទៅបាំងខាំងក្នុងវាំងអើយសំរិទ្ធចិញ្ចាំងបាយអរៀបថ្មអោប្រណិតណាក្នុងវាំងអើយអសំរិទ្ធនៅក្នុងវាំងសំរិទ្ធណាយកស្រីឲ្យបានអើយយកស្រីឲ្យបានអើយ អូនមិនការអីហើយអូនមិនការអីដងបងអើយបងអើយ លែឈើនេះមិនបានវែងទេមិនបានវែងទេព្រោះពេលវេលាហ្នឹងវាខោចឡងថាចិត្តកាត់បន្ថយទៅកាត់បន្ថយទៅបើកាលណាយើងមិនបន្ថយពេលវេលាមិនតាន់បាទមិនតាន់នៅពេលវេលាតែបានសូមអោបកាយជំរាបទេណាខ្ញុំបានឈ្មោះទឹមចយទៅភូមិ34ឃុំតាអង្គស្រុកចង្ការលើខេត្តកំពង់ចាមហើយខាងស្ដាំដៃណាខាងបានជាអ្នកផ្លូវចៅមហាចូលមកជួបជុំនិយាយជាងការជាមួយលោកបិបាលោកបិបាលោកពេជ្រពិលមើលមើលដោយរូបឆោមពណ៌សម្បល់តែលោកសម្លឹងមើលមកទេណាថាយុស័ករបស់ខ្ញុំកណាខ្ញុំបាទទាំង3នាក់ហ្នឹងមិនសមនឹងកិត្តិយសគេឈ្មោះរបស់ក្រុមគ្រួសារលោកបិបាឡើយលោកបិបាក៏បានដំឡើងណារងរងដប់បាទដណ្ដប់យប់នោះបាទជួយការពារគ្រប់គ្រងនៅក្នុងកម្មវិធីនេះចឹងខ្ញុំបានហ្នឹងបានសិទ្ធបាទបានសិទ្ធប្រុសទៅខាងកូនប្រុសទៅខាងកូនស្រីមានអាយដាមនិងអញ្ញាអ្នកជំទាវភ្ញៀវកិត្តិយសទាំងអស់ជួបជុំជំនុំហែដោយផលព្រាបដាការជាមួយនឹងអស់លោកដល់ចង់អំពីទទួលការស្លាអំពីកូនប្រុសកូនស្រីហើយរាប់ផ្លែឈើជូនលោកបិបាក្នុងគណៈពេលនេះតែម្ដងបន្តបន្ទាប់ជាប់អំពីរាប់ផ្លែឈើជូនលោកបិបារួចរាល់ហើយចូលដល់កម្មវិធីកាត់សក់កក់សេរីបណ្ដឹងដល់អពពួកទេវតាថែរក្សាឆ្នាំចាស់ថែរក្សាឆ្នាំថ្មីលោកព្រាននៅកន្ត្រៃមាសកន្ត្រៃប្រាក់យកមកកាត់កោភាសាកសីកូនប្រុសកូនស្រីឲ្យមានសេរីសួស្តីជ័យជំនះគោលតរៀងទៅស្រីរបស់អស់លោកបិបានៅក្នុងថ្ងៃនេះសន្មតតែចប់តែម្ដងតើរាល់ចំណុចខាងលើដែលខ្ញុំប្រកាសណាខ្ញុំបានបានប្រកបប្រកាសដាក់ជម្រាបទាំងអបាមានជូនលោកបិបាលលោកបិបាលយល់ទាស់យ៉ាងណាក៏សូមទានមានប្រសាសន៍ទេសាធុសាធុសាធុអរគុណណាស់ប្រសាសន៍លោកអ្នកផ្លូវចៅមហាបាទមហាទេពបានមានប្រសាសន៍ហើយរៀបរាប់អំពីកម្មវិធីទាំងមូលជូនបាយស្ដាប់ម្ចាស់សម័យស្រីបង្កើតទាំង4សម័យខ្លួនទាំងពីរក្នុងមុនការនៅផ្លូវចៅមហាមេបាចាស់ទុំនេះផងបើសិនជាបានទទួលយកនៅព្រមព្រៀងនឹងកិច្ចនៃពិធីដែលមហាបានជូនខាងដើមប៉ុណ្ណេះសូមតែដៃអបអរសាទរទាំងអស់គ្នាទៅណាហេងហេងទាំងអស់គ្នាក្នុងឆ្នាំថ្មីណាសាធុសាធុសាធុអរគុណដល់លោកមានជ័យវិញណាច្បាស់ក្នុងចិត្តស្ដាប់ទៅពីរោះដែរប៉ុន្តែបរណាចារ្យលោកថាដែរ3មាន3ស្រីមាន4មហាបពុនមួយពុទ្ធពុទ្ធអត់ជឿជឿទេបងបែរទៅវិញអ្នកទៅរកអអ្នកណាជាអញ្ញាកដាជាស័ក្តិសិទ្ធិភាពអាចឡើងរៀងផ្លែឈើសាវិញទៅយើងជឿអ្នកនេះសាធុសាធុប្របីណាស់មើលទៅស្អីឆ្កាស់ច្រើនសិទ្ធិពណ៌មាសពណ៌ប្រាក់ពណ៌ពេជ្ររំលេចទៅដោយបញ្ញរចនាបាទដាក់ពោពាសតែលោកបិបាលបន្ទុកចិត្តទៅទៀតទេណាឲ្យខ្ញុំកណ្ដាលខ្ញុំបានរងអញ្ញាកណ្ដាលរត់សលឹងមើលចុះសលឹងមើលឡើងសិតតែយាយនឹងតាបាទឯក្មេងកម្មារីកម្មារាអត់ឃើញសោះអ្នកចង់ទៅខំព្រេងប្របីណីទេណាមើលទៅស្រស់ប្រព្រឹមញញឹមប្រព្រៃរីករាយទទួលនឹងការងារបាទវិវាហមង្គលការកូនប្រុសកូនស្រីរបស់អស់លោកបិបាលហើយទទួលការរាប់ផ្លែឈើជាសង្ក្រិតបាទជាសង្ក្រិតអត់មានថាគេបវាញ់ទេជាអញ្ញាកណ្ដាលខ្ញុំកណ្ដាលខ្ញុំបាទក៏សូមលើកហត្ថឋានគូអភិវឌ្ឍបន្ទន់កាយគោរពអញ្ជើញដល់ក្រុមជនលោកបិបាលទីសូមគោរពជើញអរគុណណាស់យាជាធិបតីព្រមទាំងលោកគ្រូមហានៅក្នុងគណៈវិលាគ្រានេះលោកមេបាលោកបានបំណឹងពឹងបង្គាប់ទៅលោកគ្រូមហាលោកថាលោកមេបាក្មេងៗលោកបានពិនិត្យឃើញច្បាស់ប៉ុន្តែដល់លោកមេបាចាស់ចាស់លោកមើលមិនច្បាស់ទីសពថ្ងៃបានដៃស្ទាបយូរទៀតណាម្ល៉េះហើយមិនដឹងថាផ្លែអីទីអញ្ចឹងក៏បំណឹងពឹងដល់តកូលអ្នកសុខនាងចម្រើនចា៎ប៉ះចំជបាទថ្ងៃនេះទៀតហើយរៀបចំខ្លួនឲ្យហើយចាំបម្រើការជូនលោកមេបាធំថ្ងៃនៅភូមិសំបុកស្រុកសំពូខេត្តស្វាយនគរមានជ័យហើយនៅជាប់ជើងភ្នំហាន់ជ័យនេះទេទៀតណាម្ល៉េះហើយក៏សូមឲ្យលោកមេបាពេជ្រពិលរមិលមើលនៃចរិយាមានរយៈមានកម្ពស់របស់សម្បាទសាកសមជាញាកណ្ដាលរៀងភពភាវនាការជូនមេបាធំបាននេះទៀតរិយា អង្គលោកមេបាទាំងប្រុសស្រីអាយកខ្ញុំអ្នកសិង្ហរីកាន់កញ្ជើលអីពេលផ្លែជូនលោក លោកមកដល់ចំការលោកមេបាធំអូយធំឯងអូយឯង ធំដល់ខាងហ្នឹងអី អូយគ្រាន់តែដើមឈើមានសពគ្រប់តែគ្រាន់តែដើមប៉មដើមសេរីក៏មានជាពិសេសមានដើមហាក់បានទៀតឯងអូយ ដើមហាក់បានទៀតលោកវាស្គាល់ច្បាស់ហ្នឹងមានទាំងអស់ហើយ អឺបើចឹងទីបេះដល់ ចា បាទជាយ៉ាងសួហងសកងរៀងបភាបណ្ដាការជូនលោកមេបាភូមិការកូនប្រុសបរងទទួលទានមានអានសុខសេមសានពិតប្រកបមែនអ តែបវាយផ្លែសម្បើជាប់ជានឹងពុទ្ធណាត្រៀងអើយអាផ្លែតូចតូចជំពាំងចបាយជូងណែខ្ញុំទាំងថ្ងៃជាចំនុំបាត់អូនអាយអូនហើយមានអាទាំងហើយអូនហើយមានអាទាំងជែកជាចំណាំវែងលោកអរិបត្តិមេតាយបវាយមានទាំងនំណែប្រអប់មែនអើយបវាយពេញជូនអស់លោកមេបានអើយណែម៉ាក់វាចាបីតាមមកជុំឯងអូយដាក់ទីទៅជឿណាចាផ្លែឈើល្អល្អណាស់ពុកមានទេគេតែចែកផ្លូវគ្នាចែកទៅណាទៅចាលោកវិបាលធំអូយខ្ញុំតែភ័យស្មានថាចែកផ្លូវគ្នារកកន្លែងទុកអូនកូនទៅលោកខាងនេះនៅកំមកទៅមិនវាទៅបើទៅជាមួយម៉ែវាអ្នកជីនៅក៏ដឹងអឺឥឡូវយើងធ្វើដំណើរទៅផ្ទះលោកវិបាលធំតែម្ដងហ៎ចាពុកវាឆាប់ឡើងដំណើរទៅវិបាលធំថ្ងៃនេះរៀបចំកូនកំឡោះនៃក្រមុំស្រីនេះសម្រេចថាព្រមទុកលោកអ្នកអន្សមអ្នកបគូនៅខាងលើមករួមកបោកទៀតខ្ញុំបាទសូមជម្រាបជូនលោកប៉ាអ្នកម៉ាក់ទាំង4លោកមេតាជ្រាបផ្លែឈើទាំងអស់នេះខ្ញុំបាទបេះមកអំពីភូមិសំបុកស្រុកសម្បូរខេត្តសបាយនគរមានជ័យធានាថាมันមានជាតិគីមីទេទៀតលោកមេបាធំទាំង4លោកទទួលដោយសេចក្តីគោរពទៀតអត់ទទួលហ៎ញាតិទៅក៏មុខឲ្យចំសងំឲ្យស្គីមត្រៀមឲ្យខ្ញុំដាក់កាមេរ៉ាទៀតដាក់ចូលចុះទៀតឥឡូវខ្ញុំបាទនឹងមិនឲ្យធានាដៃទេក្រែងលោកមេបាថាខ្ញុំបាទនឹងបេះមកមិនជឿជាក់លោកខ្ញុំបាទថាផ្អែមផ្អែមជម្រាបជូនលោកមេបាថាចេះមុំមានពីរប្រភេទមានទឹកឃ្មុំខែប្រាំងទឹកឃ្មុំខែប្រសាហើយទឹកឃ្មុំខែប្រាំងនឹងយកមកជូនលោកមេបាដល់ខែប្រសាហ្នឹងលោកទុកឲ្យតាវាយខ្មោះទៀតបលោះឲ្យទឹកឃ្មុំនឹងមានពីរប្រភេទអត់វាអូនអើយណាទឹកក្រូចលេចឲ្យវាហើយទុកដល់ក្រោយអត់មិនចំណេញយកឲ្យវាបាទបើពិសាគោះឲ្យញឹមឲ្យដាក់ឲ្យញឹមឲ្យស្អាតកូនទាំងពីរប្រកាសទៅរុងរឿងហើយទៀតហើយទុកអនុសាពីល្ងាចមិនចឹងទេទៀតណាការកូនម្ដងរត់ដល់អត់ដៃទៅដល់កន្លងអឥឡូវលោកមេបាសូមជើញភ្លុកផ្លែឈើមើលទៀតមានរសជាតិផ្អែមដូចខ្ញុំថានេះជើញបេះផ្លែឈើតាមតម្រូវការលោកមេបាធំទៀតអឺជូតឲ្យស្អាតហើយលោកមេបាកុំអាលចាំខ្ញុំប្រាប់ថាអញ្ជើញលោកមេបាហាមាត់ឲ្យធំខ្ញុំឯនេះអង្គុយមើលអញ្ជើញបេះនេះខ្ញុំទេមើលទៅមុខឲ្យចំខ្ញុំបាទអ្នករាប់ជូនលោកមេបាហាមាត់ឲ្យធំខ្ញុំឯនេះអង្គុយលាបទឹកមាត់ទៀតបាទហូបមែនតើហ្នឹងប៉ុន្តែកុំបាទអញ្ជើញទៀតជូតបាទជូតខ្ញុំជូតអញ្ចឹងហ่าត្រៀមទៀតអញ្ជើញ1 2 3អញ្ជើញពិសាទៀតពិសាមែនតើមួយមួយបាទហើយអ្នកថាមើលមែនតើដែរណាត្រង់នេះទឹកមាត់ដល់តែពេញតុកយកមកឲ្យហូបម្នាក់មកគ្រាប់ណាកុំភ្លេចខ្ជាក់គ្រាប់ចេញផងទៀតហើយចាំមកលោកពិសាទាំងអស់ទៅថៃលោកមេបាធំគាត់មិនបាក់ថ្មិញផ្លាត់ចាម្ល៉េះហើយគាត់ចង់ពិសាមានចាប្រាប់ប៉ាទៅជាគ្រាប់ចេញផងប៉ាថាជាអីអញលេងអស់ហើយដល់នេះជារដូវខ្យល់ផងរំហើយផងម្ល៉េះហើយសន្លឹកមាសសន្លឹកប្រាក់លោកមេបាលោកជាអ្នកដាក់បំពេញសេរីខ្ញុំបាទជាអ្នកភ្លេងក៏តំណាងតាំងជួមុខលោកអ្នកភ្លេងលោកអ្នកចម្រៀងប្រសិទ្ធិពរជ័យជូនលោកមេបាធំហកម៉ាក់ខ្ញុំអើយកាបោកមកមិនទារៀនតម្រូវត្រូវអញ្ចឹងបាទដាក់ទៅទៀតមិនប្រកបទេដាក់ប្រមាណដាក់ទៅបែរគុំច្រឡំក្តាស់100កុំឲ្យខ្សោយអភ្លេងជូនពរលោកមេបាធំលោកណែពុំនឹងខ្ញុំអោលោកអេថ្លៃឲ្យរៀបចំរៀងណែចុះផ្លែឈើចាពុកវីសួរសកងអង្គ ប៉ាវលោកមេបាថែមហើយចុងក្រោយប្រក់ព្រំពរជ័យលៃតាមកាលវេលាគ្រានេះទេវតាយាងមកប្រក់ព្រំប្រសិទ្ធិពរជ័យសិរីមង្គលកូនប្រុសកូនស្រីលោកមេបាធំការកូនខ្ញុំថ្ងៃនេះចំណេញតែ15000ដុល្លារមែនអត់ឥឡូវខ្ញុំបាទសូមស្នើមេយីទូកាយចលឿនណាឡំមេយីទូកាយចលឿនណាឡំអណាទូចាងអើយទូចាងឯយេកំពុងស្រីល្អគ្មានតងដល់លោកនាងជាកិត្តិយសនឹងហារជ័យបាទនាងនាវពិសីស្រីល្អគ្មានថាដល់ម៉ោងទេវតាខ្ញុំមកអត់ដែរលើទៀតអញ្ចឹងសូមអធិស្ឋានសូមអនុញ្ញាតគ្រប់លោកជំទាវអាដាមទាំង4ប្រានលោកមេបាយាយតាញាតិសន្តានទាំងខាងកូនកន្លោះទាំងខាងកូនក្រមុំដោយសេចក្តីគោរពក្រែងលោកជំបាទមានការលេងទៅឲ្យខុសឆ្គងរំលងពាក្យពេចន៍លេចលើស្មើក្រោមចង់ថាចំប៉ុន្តែវាខុសសូមសន្តោសប្រុសប្រណីបាទហើយធ្លាប់មេបាយាយតាយាយព្រឹកមិញក៏ថាមុខអាវ៉ាហ្នឹងដូចធ្លាប់ស្គាល់បាទអរគុណណាស់ក៏ធ្លាប់សម្ដែងតាមរយៈកញ្ចក់ទូរទស្សន៍នៅស្ថានីយ៍ទូរទស្សន៍ប៉ុស្តិ៍អប្សរានិងប៉ុស្តិ៍បាយ័នខ្លះដែរប៉ុន្តែឥឡូវសូមសម្រាប់ផ្អាកដើរតាមរោងការវិញសនុកតលាយគេលុយជាងទៀតណាសំតិចតិចទៀតប្រមូលលុយឲ្យកូនហើយជម្រាបសួរលបងខាងនោះទាំង3នាក់ឲ្យហើយអកូនខាងនេះ3នាក់ទៀតតួណាត្រៀមលុយគូដៃគេនៅកូនត្រៀមហើយបើអញ្ចឹងសូមសម្ដែងជូនលោកមេបាធំដូចតទៅតែម្ដងទៀតព្រះអាទិត្យរៀងរាជុពីបោទិសារៈស្មីភ្លឺថ្លាល្អកន្លងព្រះអាទិត្យរៀងរាជុពីបោទិសារៈស្មីភ្លឺថ្លាល្អកន្លងជុំញាតសន្តានទាំងប្អូនបងថ្ងៃនេះរៀបចំកិច្ចមង្គលការកូនលោកមេបាមហាសេដ្ឋីខ្ញុំបាទមានទូនាទីនាំនៅសេរីចឯណាទៅណោទេវតាស្រីនាងនៅធ្វើអីមកអាយរាស្រីនាងនៅធ្វើអីមកអាយរាបិទទូនាទីជាទេវតាអ្នកតម្រូវត្រូវការអញក៏ដល់ហើយជើងមកហើយមកហើយចាស់បាក់ហើយបងក្រៅល្អប្រំប្រៃនាងតូចจะមិនតូចយាយធំយើងមិនធំសពថ្ងៃក្រមុំឬក៏មានប្តីតែក្រមុំមិនចេះហ្មងណាហេថៃហ្នឹងគេសួរចង់ដឹងក្រមុំមិនក្រមុំអីនៅក្រមុំចាស់ទៀតមកគេនៅក្រមុំចាស់អ្នកបាននាងដល់ហើយបញ្ចេញសម្ដីចាចាស្វាគមន៍មកដល់ហើយបងឲ្យមកជួបនឹងគួដៃអើចេះយ៉ាងមកមកហើយចាចាស្វាគមន៍មកដល់ហើយបងឲ្យមកជួបនឹងគូដៃលីសូប្រងបងរកអូនជាស្រីណាបងអោជាយ៉ាងទីវាំងមនោសានੰជាយោហោនតុងបរាជិ តោអេ សាធុសាធុសាធុមានជ័យ ជាយ៉ាងទីវាំងមនុស្សសានੰជាជាយោហន្តោបារាជិតោមេរសេនាយអភិកន្តានិសមន្នីតាទ្វាទៈសយោខន្តិមេតានិអតិដ្ឋានាវុទ្ធាំងសិទ្វានិយៈភូមាភូវិភូវិសង្សារន្តោទិបវិជ្ជាខងវិសោធញ្ញិបរិយាបន្មាសិទ្ធិអេ ការគុណអង្គញាមហាសិទ្ធិទេវតាបង ជបំហារីស្រីនេប្របីស្ត្រីគ្រប់លក្ខ អុយ មើលចោះបាយមើលចោះវាទៅជាអាយ៉ៃមានយូបរណខំហមអានឹងតែ ខំអញក្រែពេញពេញហ្នឹង ខំយូរវាក៏ហមហ្នឹងញ៉ាំដល់សកទេវរាជដែលជាស្ដេចនៃទេវតា ហើយចឹងមានហេតុការណ៍អី អស់ឲ្យទេវតាចុកកោះដើមកោះ មកទាំងអស់ យប់មិញម៉ោង12កន្លះទេវតាដោះអស់ឲ្យកោះប្រជុំជាបន្ទាន់ កោះប្រជុំអីគេកតាទៀត ស្អែកម៉ោង10:20នាទីមានទូនាទីចុះទៅឋានកណ្ដាលឲ្យទេវតាបានបង្គាប់ឲ្យយើងទាំងពីរប្រាំហោះទៅឋានកណ្ដាល ហោះទៅពេលណាបង ក៏ហោះចាំយូរអីហោះឥឡូវនោះ ទៅឥឡូវ ប៉ុន្តែក្រៃលូអូនមិនជឿជាក់ថាបងក្រៃលូបងពូនកុហក ចា សូមឲ្យអូនបើកទឹកទឹកបញ្ចាក់ខូមើលថាកូនលោកមេបារៀបចំអាពាហ៍ពិពាហ៍ពិតឬមិនពិត អូទេវតាចង់ដឹងឲ្យជាក់លាក់អី ហ្នឹងហើយ ចាមិនអីទេទេវតាបងបាញ់ចឹងស្ដេចយើងតែម្ដងណា អូនលើកហាត់បំណំឡើង ជាង សមន្តាចក្រវាលីសុអត្រាកិឆន្ទទេវតាសូមខ្ញុំបាទព្រមទាំងបើកទឹកបញ្ចាក់កាលណាឲ្យឃើញកូនលោកមេបាធំរៀបចំកិច្ចមង្គលជ័យបានដូចសេចក្តីប្រាថ្នាអេទ្វាស្រុកលោកមេបាទ្វាទេវតាមិនសូវបើដល់ចឹងវារៀនតាំង តាំងអី នាងទេធីតាដាក់ឲ្យចុះកូនអូនក៏លេចមើលចង់មើលកូនកំឡោះហើយ ចាឃើញហើយ លោកគ្រូអាចារ្យលោកបានគេខ្សឹបប្រាប់ខ្ញុំថា ប្រាប់ថាមិនបង លោកមិនខ្សែហុងស៊ុយកូនកំឡោះទៅរួចជាស្រេចជា មុខ ស្រេច នឹងមុខមានលុយ ហីដឹងទៀត អង្គទៀតប្រមូលលុយមកសា ហ่ะប្រមូលណា កន្លែងនឹងសែនចុងដៃលើនេះ ចុះមិនគប់ខ្ញុំមិនដឹងផង ម៉ាក់និយាយមកការចៅ ចា អូការក្មួយហើយម៉ាក់ការចៅដែរមកដល់ម៉ាក់អូននេះការក្មួយនេះមើលឲ្យការបងអូន ចា ខ្សែកនឹង ខ្សែកនឹងថៃបង ខ្សែដៃ ចា ជំនុំគ្នាជាមួយបងប្រុសក្រៅ អូគាត់ជំនុំគ្នាទិញថែម ថ្ងៃនឹងមកការបងអូន ចា បើឡោះឲ្យគាត់ថាពាក់សិនទៅ ចា មកចុងក្រោយមកគូដៃគាត់ដោះដាក់ចូលក្នុងកាបូបមក គាត់ដោះដាក់ធ្វើអី កាបូបនឹងគុំស្មានតែមកលូស្លាមមែនទេកាបូបកាបូបលុយ មកគូដៃគូដាក់ចូលក្នុងកាបូបនឹងឲ្យគូដៃទាំងអស់ អូយគាត់ល្អម្លេះកូនកំឡោះកូនកំមុំហេងហ្មងណា មែនទេបងស្រីមែនទេ មែនទៀតចា កូនកំមុំសាកសមជាបញ្ញពិតកល្យាណនៃស្ត្រីគ្រប់លក្ខ ពិតណាស់បង ជាអ្នកអភិរក្សនិងលើកកម្ពស់នៅប្រពៃណីវប្បធម៌ខ្មែរ ចា កូនទាំងពីរសាកសមស្អាតស្អំជាឧត្តមភរិយានាងអ្នកទាំងពីរប្រានបញ្ជាក់នៅក្នុងភេសន្តាបានដឹងថាគូព្រេងនឹងគ្នា2500ជាតិមកហើយ មិនបងអញដឹង អីទេវតានិយាយដឹងមក អូ អឺការតុបតែងបុរាណចំបុរាណសម័យចំសម័យកូនទាំងពីរសំណាងណាស់ថ្ងៃនេះកិច្ចពិភាក្សារបស់សមាការខ្សឹបនៅខាងមុខខ្ញុំ ខ្សឹបថាម៉េច ធ្វើត្បិតមកពីតាមផ្លូវជាតិលេខ4នេះ អូយដឹងទេ 41គាត់ពិភាក្សាគ្នាហើយ ភាសាថាម៉េច មកតែងមករោងនេះមិនយកលុយទេ អីគេសំអាងមកតែងអត់យកលុយ អត់ទេ អីក៏ល្អម៉េចម្ លោះហើយតន្ត្រីសម័យ ធៀងវុធី ជំនុំគ្នាទៀត ជំនុំថា បើ ម៉េច សំអាងការមកពីស្ពឺមិនយកលុយគាត់ក៏លេងតាំងពីព្រឹករហូតដល់វេនេះទៀតក៏មិនយកលុយដែរ អត់យកទៀត អាណិតជាងគេស្មានតែត្រឹម100តុកគាត់និយាយហើយ និយាយថាម៉េច បំរើការជូនលោកមេបាមិនឲ្យទាស់ចិត្ត ចា ប៉ុន្តែគាត់ពិភាក្សាគ្នាថាបើសំអាងមិនយកលុយអកេងក៏មិនយកលុយ ចា គាត់ក៏មិនយកមករៀលដែរ បងសុកលេងខ្មែរ 8នាក់ 8នាក់ លេងម៉ាក់នំលេងខ្មែរ ចា នៅជាប់ភ្នំហាន់ជ័យ ចា និយាយគ្នាអស់ហើយ និយាយថាម៉េច កូនមើលវត្តបងឲ្យច្បាស់ ចា ម៉ាត់ណាម៉ាត់ណាយកមករៀនពីកូន ជើង ទេ លេងគ្នាឯងចាប់ខ្ញុំទៅវិញហើយ លេងចាប់ខ្ញុំទៅយកពីប៉ាម៉ាក់ឯនោះទេ អើចាំមិនក៏មិនប្រាប់មុនណា ខ្ញុំនិយាយតចាប់ដែរ បើអត់ចូលខ្ញុំបានអីចែកក្រុមការងារ មុខនេះខ្លាចអត់លុយបាទ ណាមុខលុយហ៎ ខ្ញុំមកតាំងពីម្សិលជិះម៉ូតូជិះឡានតាំងពីម៉ោង7ព្រឹកខ្ញុំមកដល់នេះខ្ញុំគិតទេរឿងលុយរឿងកាស អូអត់គិតទេ អត់ទេ អូគិតទៅហេតុតែគេណោះ អត់ តែមិនបានអត់គិតចឹង អត់ទេ មូលហេតុអី អត់ទេសំខាន់គឺក្នុងពិធីមង្គលឲ្យតែមានសេរីឲ្យតែកូនទាំងពីរការឲ្យតិចតិចខ្ញុំរកទទួលទានមានបានខ្ញុំអត់ចាំបានលុយទេ ហ៎ ព្រោះថ្ងៃក្រោយតែគាត់មានបានខ្ញុំជិះម៉ូតូកាន់មុខផ្ទះខ្ញុំសុំលុយគាត់នាងទេពធីតា ចា អូនចលេចមើលទៅជាង មើលទៅចំហៀងហ៎ចាអូយ សម័យកំដៅខាងកូនគិតសេរី ចាជំរាបសួរបណ្ឌិតសេរីអូន ទឹកទី3ឈ្មោះថាបណ្ឌិតសួរ ចាជំរាបសួរលោកបណ្ឌិតសួរ ល្បីមកស្រុកចំការលើតែក៏សរសើរមិនដាច់ពីមាត់ដែរ សរសើរថាម៉េច ស្លូតណាស់ ស្លូត សុភាពណាស់ សុភាព ចាស់ចាស់សរសើរមិនដាច់ពីមាត់ទេ សរសើរថាម៉េច ចូលភូមិណាបាត់មាត់ភូមិហ្នឹង ហេអូយសរសើរអីចូលភូមិណាបាត់មាត់ភូមិហ្នឹងគាត់ទៅលួចគេ គេធ្វើឲ្យហូប គុំមិនថាធ្វើឲ្យហូប មិនងាយមិនលើកតែក្បាលជ្រុះគេមាត់ទុក គេបាត់ច្បាស់ទៀតណា បាទជ្រុះគេមាត់យកទៅអត់លី យកទៅអស់ហ្មង កូនទី1ឈ្មោះថានាងកែវ ចាជំរាបសួរនាងកែវស្អាតស្អាតណាស់បង កូនទី2ឈ្មោះថានាងកង ចាជំរាបសួរនាងកង កូនទី3ឈ្មោះថានាងមាស ចាជំរាបសួរនាងមាស អូតសាលោកជំទាវប៉ិនរើសអ្នកកំដរណាស់ទៀតណា ចាគាត់មានកំណត់ឡើយ រឿងប៉ុណ្ណេះបើភាសាអង់គ្លេសថាស្វែល អូយចេះច្បាស់ណាស់ណោះស្វែល បើបែកខាងភាសាវៀតណាមគេថាដែកប៉ា អូយចេះទៀត ស្អាត បងឯងចេះច្រើនភាសាហ្មង ចេះអស់ ចឹង ប៉ុន្តែកូនទាំង3ចាំកូនណា ចាំអីគេ រៀងប៉ុណ្ណឹងស្វែល ចា ច្រឡំទៅអត់បាយពីពេលស្វាត់ហើយកូន រៀងគេល្អ គេសារៀង គេហាត់ កុំឲ្យយូកាបងអនុញ្ញាតឲ្យអូនចូលសាកសួរលបងទាំង3 អូអីចូលឥឡូវហ្នឹងអី មានទូនាទីជាអ្វីហ៊ានមកអង្គុយអីកម្ពស់ជាងមេបាយាយតាក្នុងរោង បងមើលណោតែចង់ហ៊ានចូលទេបងបងឯងមានយកជើងពៀនមកអី ខ្ញុំ ស្អាតស្អាតណាស់ ខ្ញុំលឺច្បាស់តែជំនុំគ្នាមករោ ជំនុំថាម៉េច អានទឹកខាងគេជំនុំបាស់ចា ជំនុំថាម៉េច អូអាភ្លេងខ្មែរនឹងស្រីដល់តែ3 ចា អានទឹកកដាលឆ្លើយភ្លាម ឆ្លើយថាម៉េច អឺស្រី3អមើលល្អល្អណាស់ អុយម៉េចហ្នឹងគេទៅសារចឹងអី អឺហើយអានទឹក ហើយថាពីណាល្អជាងគេ ទឹកក្នុងថាភ្លាមអឺល្អល្អណាស់ពីររៀងចាស់មួយក្មេង ទៅច្បាស់ពេកហី ដឹង ហើយគេថាម៉េចទៀត ហេឲ្យទឹកពីខាងមកថាមួយក្មេងទុកឲ្យឯងមើលមកសង់ ស្អីគេ ទឹកនោះ ទឹកហ្នឹងទឹកមួយណា នេះ តាមគេហ្នឹងមែន ដឹងហើយ អឺហើយចុះអ្នកទី2 អ្នកទី2ថាឯងមិនក៏បាននេះមើលគេលិតគាត់ផ្លែន ហើយតែអ្នកទី3ថាម៉េច អ្នកទី3ថាខ្ញុំអត់បញ្ហា លេងចឹងហ្មងឥឡូវមិនឲ្យអស់ចិត្តទេខ្ញុំចូលទៅសួរឲ្យច្បាស់តែម្ដង ចូល ចា យ៉ា ស្អាតស្អាតដូចព្រះអង្គចឹងបងអើយបើយកទៅដាក់វត្តនឹងល្អប៉ុណ្ណាទេ ដាក់វត្តពុះអស់ ខ្ញុំមកពីឆ្ងាយសូមជម្រាបសួរជាការគួសមណាស់ថ្លៃណាហើយព្រោះម្លេះបងចាជំរាបសួរអ្នកប្រុសជ័យចាអ្នកប្រុសសុភាពល្អណាស់ហើយសូមសួរឲ្យច្បាស់វិញអ្នកទាំង3ហ្នឹងជាមិត្តភក្តិនឹងគ្នាទៀត អត់ទេ អត់ទេហើយចឹងគេថាអ្នកទាំង3ស្លុតសបុតសង្គមណាស់ត្រូវហី បាទ ហើយចឹងគេថាអ្នកទាំង3ទៅភូមិណាបាត់មាត់ភូមិនឹងត្រូវអត់ចោលឆ្លើយ មែនមែន អត់ទេ អត់យើងឆ្លើយទៅលូច អានទឹកនេះឃើញទេ ហើយមានកម្លាំងនេះពេលហ្នឹង មាន ចឹងបើបានកម្លាំងពីសាច់មាត់យកទៅធ្វើអី រងងាយណាស់ ចូលមើលមើល លំបងអើយបងមកដល់ហើយចង់រងបត់ចាក់ចាក់ហេដូចមិនដែលលឺបងទៅការថ្មីជួបអ្នកកំដរចង់រងបត់ចាក់ចាក់ឈរទៅនោះ ឯង ចាជំរាបសួរលោកឪពុកអ្នកម្ដាយសិនទៅណា សួរទៅមុនជំរាបសួរ ចាជំរាបសួរយើងជាកូនខ្មែរត្រូវថែរក្សានៅវប្បធម៌ប្រពៃណីនៃការគោរពជំរាបសួរចាស់ទុំ វាខំមកសឹកប្រាប់តាំងពីភ្លាមថាពូហើយបងឲ្យធ្វើម៉េចកុំអស់ខ្ញុំអស់អន្តិតនោះទៅឥឡូវយកគ្នាមក អីគេចូលចិត្តគេចង់រកបត់ចាក់ចាក់ អាបត់ចាក់ចាក់នឹងបត់អីគេ បត់ស្កទៀន យ៉ាល្បីទៀតណា ពេលនេះមិនឃើញចង់លក់ស្កទៀនតាមតា ឥឡូវខ្ញុំសុំឯងចង់ចង់និយាយគាត់សុំចាក់បន្តិចសិន ណែអារឿងស្កទៀនហ្នឹងគេនឹងនិយាយរាល់ថ្ងៃវាទៅជាអ្នករៀនពិតប្រកបតាមសាលាហ្នឹងអត់បានឡើងលើឆាកទេអ្នកស្កទៀនដើរលក់ស្កទៀនឡើងលើឆាក ចឹងគាត់បានគាត់បានគាត់ល្បីដល់គាត់ហ្នឹង ដឹង ចា តែឥឡូវលបងនេះចង់ស្កទៀនដែរអី អត់ទេមុខខ្ញុំអត់សមនឹងរមទេតតែ ថ ថាម៉េចមិនថាម៉េចប្រាប់ឲ្យច្បាស់ មុខខ្ញុំមិនសមនឹងរំទេតតែមុខឯង ហេណាគេគុំមិនបានថាអញ្ចឹងឯណា ថាម៉េចថាម៉េច គាត់ថាតតែតែង តៃ នេះ អូតតែតែងហីឯងនេះទាំងតលឯង ចាំបានចឹងណាចាំមកគេថាធ្វើអីឲ្យស្ដាប់ច្បាស់ គាត់និយាយចេះទេ និយាយថាម៉េច គាត់មិនមែនអ្នករំទេគាត់អ្នកសំដែង គាត់អ្នកសំដែងជាមួយខ្ញុំសអឺប៉ាវី បាទអូន កាន់តែនេះបាត់សំដែងមែនតើ តែប៉ាវីថ្ងៃហ្នឹងណាកូនប្រុសសុក តាមលោកគិតដែរ ហ្នឹងអើយតែម្លេះលោកអើយមកឥឡូវពុកវាឯងសម្រេចមកប្រហែល5000ឬក៏10000ដុល្លារតាមពុកវាឯងទាំងអស់ ហើយជា10000ដុល្លារបានខ្លួន យ៉ាមិនធម្មតាទេ នេះបើបើគេគូត10000មែនទ្រាំយកតកូនយ៉ាងខំ2ឆ្នាំទៀតគាត់កាយយើងគូត12000ដូចគ្នាឥឡូវយើងយក10000យកដើមរស៊ីសិន ហ្នឹងហើយមិនតែអេអញអេអញហ្នឹងចាំសួរសុខទុក្ខកូនគេ អត់ទេចាំស្ដាប់រឿងគេនោះទេ ចាំស្ដាប់រឿងគេហ៎ហើយមិនហ្នឹងគាត់ទៅរត់ចោលយើងបាត់ហើយឥឡូវដើម្បីធ្វើបាបគាត់ឲ្យត្រឡប់មកវិញតោះតែយើងសហការគ្នាមិនថាអញ្ចឹងគេថាធ្វើអីតោះសហការគ្នាបានជោគជ័យតែគេដល់ឥឡូវសោមបន្តទៀតឪវាឪវាកូនយើងវាអត់ឃើញ កូនយើងនៅនោះ នៅណា ជុំជុំរឿងហ្នឹងកូនទៀត មួយណាកូនទេកុំជិះឆាំឥឡូវសេះឲ្យកូនយើងអាគុណមើលហើយអាគុណកូនយើងមក អឺអាគុណ អឺហៅមកហៅអឺអាគុណ អឺអាគុណ ពុកនឹងបានប្រមាណនេះគេហៅឯងអាហើយ យើងតួជាឪអញ្ចឹងយើងមានសិទ្ធិនិយាយទាំងអស់ហៅមកហៅអាគុណជួបឪ អឺអាគុណហើយស្ពឹកមែន ចុំ នេះពុកកុំឲ្យគូតកាមេរ៉ាជំរាបសួរពុក បែរមុខទៅកាមេរ៉ា កូនគេត្រូវជំរាបសួរអញ្ចឹងជំរាបសួរពុក ល្អកូន ភាសារឿងទៅកម្មវិធីការកូនស្រីទេនិងកូនសុកអាន ភាសារឿងទៅការកម្មវិធី កម្មវិធី កម្មវិធីទៅគួចដៃគេហ្មងតែចាំ កម្មវិធីទៅគួចដៃកូនកំឡោះកូនក្រមុំសុកអាននឹង ពុកអត់ពុកកុំអាលនិយាយរឿងការបងសុកអាននេះនិយាយពីរឿងពុកសិនកូនសួរហ្នឹងពុកឯងឲ្យម៉ែស្រឡាញ់គ្នាយូរនៅ ម៉េច ម៉េច មិនដែរណាស្រឡាញ់មិនបានកូនប៉ុណ្ណានៃទីវិញ តែគេកាត់តែឈុតគេកាត់ចឹងហី អើសួរទៀតពុកពុកឯងស្រឡាញ់ម៉ាំងស្រឡាញ់ខ្លាំងអត់ ខ្លាំងណាស់ ស្រឡាញ់និយាយមែននិយាយលេង និយាយលេង មកក៏មិននិយាយមែនទៅលោកអើយបានតិចសោះណា ហ៊ាននិយាយមែនក្តាមតាគៀមដាច់លើចាំម៉ែឆ្នាំហ្នឹងឲ្យយើងម៉ានចុះ ហើយ32ទៅ ទៅកូនមើល ហាបាត់ទៅ បាំងទៅទៅជាកូនអាយុ50ឪទៅអាយុ10អរគុណនេះផ្លែមកក្រូណាអរគុណណាស់មកក្រូដែលបានឲ្យទៅនឹងហៅខ្ញុំអា ណែអរគុណណាក៏ទៅជីវធម៌ល្អណាស់ណា នេះចាំមើលគេនេះ អូទៅមើលគេទៀត ជម្រាបសួរកូនបើថ្ងៃនេះកូនឃើញទីនេះមានទូនាទីជាអ្វី នេះកុំដ ថ្ងៃនេះកូនស្រីណែ ថាម៉េចនោះ អត់ទេអត់ដឹងនិយាយថាម៉េចទេ និយាយច្បាស់ សុំសួរបន្តិចកូនកោតសរសើរគាត់រៀបចំមង្គលការថ្ងៃនេះកោតសរសើរគាត់ទេគំរូដ៏ល្អនេះថ្ងៃក្រោយធ្វើបានដូចគាត់ទេច្បាស់ណាសុំលុយកក់សំអាកក់តាចាកក់ចុងភៅឲ្យដើម្បីឲ្យដូចគាត់ អាឲ្យចាំបាច់ទៅកក់ធ្វើអីហ្មង នេះបើមិនកក់មិនបានសម្អាតការហ្នឹងបានអាចារ្យបានចុងភៅហ្នឹង អូគាត់ ណែកូនឈប់រៀននៅរងថ្ងៃនេះថ្នាក់ទីប៉ុន្មានឆ្នាំទីប៉ុន្មានទៅ ទី13អូមានថ្នាក់ទី13ទៀត អានេះជិលថាឆ្នាំទី1ថាឆ្នាំថាថ្នាក់ទី13មកបើរៀនដល់ថ្នាក់ទី13ឯកទេសខាងអីគាត់នេះខាងសង្គមកូនឆ្នាំនឹងអាយុប៉ុន្មាន អាយុ1ឆ្នាំ បាទ អាយុ1ឆ្នាំហីគឺអាយុប៉ុន្មានបងស្ដាប់អត់ច្បាស់សោះពីចម្ងាយចឹង ណែសុំជាក់លាក់អាយុប្រហែលគាត់ អាយុ16 ជាងថតកាមេរ៉ាយើងចាប់ឲ្យហើយ ម៉ែចាល្អណាស់បង បច្ចុប្បន្នស្ត្រីមានសិទ្ធិស្មើនឹងបុរស អូមានន័យថាម៉េចទៀតទៅបង ហៅថា gender gender បាទស្ត្រីមានសិទ្ធិស្មើនឹងបុរស ចា យើងមើលបងអូនស្រីហើយគេហៅថាទំពាំងស្នងឫស្សី ចាល្អណាស់ ឆ្នាំនេះអាយុ17 16រៀនដល់ឆ្នាំទី1 ចា បើយើងគិតឆ្នាំណាឯកទេសខាងសង្គម ចាល្អ យើងមើលឲ្យហើយ ចា ថតទុកឲ្យហើយ ចា ចាំមើលអាយុ100គាត់រៀនដល់ឆ្នាំប្រហែលជំរាបសួរគាត់ចាប់បើថ្ងៃនេះកូនអង្គុយទីនេះមានទូនាទីជាអ្វី ជាអ្នកកំដរ កំដរពីណា គុកកឹម កំដរពីណា ពូហើយនឹងកឹម មកយ៉ាងបានចម្លើយនៅ ពូហើយនឹងកឹម ចា បន្តិចទៀតចប់កម្មវិធីកាត់សក់ទៅគេហៅកម្មវិធីអី សែនចាំឯង ច្បាស់ណាក្នុងនាមយើងជាអ្នកកំដររៀបចំលុយកាក់ទុកដាក់មានប្រាក់អីគួយដៃហើយនៅ នៅ នៅ មានគម្រោងថាចូលគួយដៃគាត់ទេ អត់អឺដាក់មកបកប្រែមកវិញកូន ស្ដាប់បានទេគាត់ អត់ អត់បានមួយម៉ាត់សោះហ្មង អត់បានមួយម៉ាត់ អរគុណណាស់ពូអ្នកនិយាយក៏មិនដឹងថាម៉េចដែរកូនដល់ទៅថ្ងៃហ្នឹងកូនថ្ងៃនេះកោតសរសើរបងប្រុសបងស្រីចំមង្គលការកោតសរសើរគាត់ទេ កោតសរសើរ ក្នុងនាមកូនជាសម័យកំដរកូនបាននាំលៀបសំណាងនិងនាំជ័យនាំលៀបជ័យជូនដល់គាត់ទេ អត់ដឹង បាទធ្វើម៉េចទៀតអី អត់ដឹងចុះកូនឈប់រៀននៅ នៅ រងថ្ងៃនេះណាត់ទីម៉ានឆ្នាំទីម៉ាន ទី12 ទី12ប្រឡងហើយហើយកូនណាអានេះចូលស្អែកខាន់ស្អែកនឹងដល់ចូលរៀនចប់អនាគតចង់ធ្វើអី គ្រូ ចង់ធ្វើគ្រូល្អណាស់ គាត់ឆ្លើយមួយម៉ាត់មកពេញចិត្តខ្ញុំស្ដោ ពេញចិត្តត្រង់ណា គាត់រៀនចប់គាត់ចង់ធ្វើគ្រូ អូ ដូចខ្ញុំនឹង មិនវិញ ខ្ញុំកាលរៀនចប់ប្រាថ្នាទេណា ប្រាថ្នាថាម៉េច ខ្ញុំរៀនចប់ចង់ធ្វើអ្នកគ្រូលោកទាវបានទេ បាន ចា ដឹងថាម៉េចគេឆ្លើយបានហ្មង ចា បងសុកអានហើយទៀងស្រីណេទៀតសុំសួរលោកប្រុសថ្ងៃនេះមានអារម្មណ៍យ៉ាងណាដែរទៀតបើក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 ទៀតបាទលឺហើយលឺ នឹងមានអារម្មណ៍ភ័យផងអផង ភ័យភ័យផងអផងឥឡូវនិយាយគ្នាឲ្យលោកប្រុសភ័យភ័យនឹងខ្ញុំសុំវិញយកដាក់ថង់ទៅផ្ទះខ្ញុំមកអស់ភ័យណា ខ្ញុំឲ្យមកចឹង អូហ្នឹងហើយចិត្តដល់ភើបឲ្យសប្បាយទៀតណាបាទសុំងាកមើលខាងកូនកំមុំមើលកូនកំមុំស្អីណែមើលស្អាតទេ ស្អាត ស្អាត ថ្ងៃមុនគាត់ស្អាតចឹងនេះ ថ្ងៃមុនគាត់ស្អាតបែបបញ្ញា ស្អាតបែបបុរាណអូយ 85ឆ្នាំទីលោកជំទាវអាយុ100ចាស់ដូចម៉ាក់យាយយើងសក់សចឹងស្អាតទេ ស្អាត នៅតែស្អាត បើគាត់ស្អាតយ៉ាងនេះងាររបស់គាត់ទទួលបានពីថ្ងៃនេះត្រូវជាអ្វីនឹងលោកប្រាប់ ឧត្តមភរិយា ច្បាស់ហើយទេណាទី1បតគីវេទី2ឋានៈបានទេទី3ភរិយាហត្ថេអញ្ចឹងទាំង3នេះជាចំណងធំសម្រាប់យើងជាបុរសដូច្នេះបងជឿជាក់ថាកូនគឺជាកូនដ៏ល្អដែលលុះទៅដោយដំបូន្មានរបស់លោកប៉ាអ្នកម៉ាក់ជាឧត្តមភរិយាមែនទេបាទសូមផ្លែមកក្រោយលោកជំទាវម្ដងល្ងាចមិញខ្ញុំមកដល់មុខខ្លោងទ្វារអ្នកស្រុកសរសើរមិនដាច់ពីមាត់ទេថាកូនណេនឹងល្អណាស់ជាពិសេសកូនណេនឹងច្រៀងព្រោះណាឥឡូវដាក់មកបត់ទៅកូន នេះបានស្ដាប់កូនច្រៀងពីកាណោះ ដាក់ទៅកូននិយាយលេងទេអំបាញ់បាញ់លឺកូនប្រុសនិយាយច្បាស់ទេគាត់ឥឡូវសុំងាកមើលគាត់វិញម្ដងមើលបងសុកអានសង្ហាទេថ្ងៃមុនបងសុកអានសង្ហាចឹងទេបើ85ឆ្នាំទៀតបងសុកអានចាស់ដូចតាបាយខ្មោះនោះស្អាតទេ ហើយចុះតាបាយខ្មោះសង្ហាណាបង អញ្ចឹងបានជួគាត់ថាស្អាតទេគាត់ថាស្អាតបើអញ្ចឹងងាររបស់គាត់ទទួលបានពីថ្ងៃនេះមកនេះទៅជាអ្វីនឹងលោកជំទាវ ឧត្តមស្វាមី ឧត្តមស្វាមីច្បាស់ហើយទៀតណាបាទអញ្ចឹងនៅក្នុងខណៈវេលាគ្រានេះខ្ញុំបាទសូមការអនុញ្ញាតសួរកូនទាំងពីរធ្លាប់ឃើញព្រំមុខ4នេះកូនឃើញនៅណា ចាឃើញនៅណា បាទសូមសួរលោកប្រុសវិញម្ដងធ្លាប់ឃើញព្រំមុខ4នេះទៀត ធ្លាប់ ឃើញនៅណាទៀត នៅតំបន់ខេត្តសៀមរាប ច្បាស់ទេនៅសៀមរាបទី1ពពកទេវីលោកទាំង4ព្រះអង្គគឺជាទេវតាដើមមុនទេវតាទាំងពួងទី2ពពាចារបាម៉ាក់ទាំង4ព្រះអង្គគឺជាគ្រូអាចារ្យដើមមុនគ្រូអាចារ្យទាំងពួងទី3ព្រហ្មា លោកអ្នកដ៏មានគុណទាំង4ព្រះអង្គគឺជាព្រះព្រហ្មរីឯទី4គឺអាហុណៃយោព្រះដ៏ធំជាងគេបំផុតនៅក្នុងក្រៅបេះដូងកូនប្រុសនិងកូនស្រីគឺព្រះមេដានិងព្រះបិតាថែលោកប៉ាអ្នកម៉ាក់ទាំង4ព្រះអង្គឲ្យបានល្អដូចគាត់មើលថែកូនកាលកូនទៅសន្យាបានទេកូនសន្យាថានឹងមើលថែប៉ាម៉ាក់ទាំង4មែនសន្យាប្រាក់ខែពីថ្ងៃនេះតទៅកូនទាំងពីរចាប់ដៃគ្នាប្រកបរបររកទទួលទានមួយខែនិយាយឲ្យទៀមចោះត្រឹម5000ដុល្លារកូនហ៊ានដក1000ជូនប៉ាម៉ាក់ទាំង4ទេច្រើនមែនគ្រូសាទទួលបាន500ដុល្លារពីកូនហ្នឹងច្បាស់ណាស់ច្បាស់ឲ្យតែបានធ្វើម៉េចឲ្យតែជួយឲ្យកូនទាំងពីររកបាន5000មួយខែអត់ខ្លាចទេ500មែនអត់កូនទេមែនមែនច្បាស់ណាស់ប៉ុន្តែបើមិនបងម្ចាស់ទេវតាដល់កាលវេលាដែលយើងត្រូវហែហោមរបស់មានលក្ខយកជូនលោកមេបាធំយោងទៅតាមកាលវេលា25នាទីយើងទាំងពីរក៏បាននឹងធ្វើពិធីកិច្ចដង្ហែនឹងចុះទៅឋានកណ្ដាលបើហេតុដូច្នេះសូមអនុញ្ញាតឲ្យកូនទាំងពីរលើកហត្ថប្រណាំឡើងវរិន្ទូបបិទ្ធអស់ពពុះទេវតាទាំងឡាយបើកូនប្រុសរបស់ខ្ញុំបាទនាមមនិតសុកអានកើតនៅថ្ងៃជ័យឆ្នាំមានសិរីខែមានលៀបជាគូនឹងកូនស្រីនាងកញ្ញាស្រីណេកើតនៅថ្ងៃមាសខែពេជ្រឆ្នាំមានសំណាងសូមសកទេវរាជដែលជាស្ដេចនៃទេវតានាំមកនៅរបស់មានលក្ខឲ្យធ្លាក់ដល់ដៃទេវតាយើងខ្ញុំយកជូនលោកមេបាធំបាទនាងទេវតាហោះមកកូនហោះងាកទៅមើលកាមេរ៉ាយើងចរចាគ្នាបន្តិចនាងទេធីតាថ្ងៃនេះនាំមករបស់មានលក្ខទាំងអស់នេះក្នុងពិធីកិច្ចរៀបចំមង្គលតើរបស់ទាំងអស់នេះពិតឬមិនពិតពិតក្រាស់ក្នុងពិធីកាត់សក់ក្រាស់នេះហៅថាក្រាស់អីក្រាស់មាសលោកសទ្ធិយកទៅសិតសក់កូនប្រុសកូនស្រីធ្លាក់អីបានមកធ្លាក់មាសច្បាស់ណាការកូនលោកសទ្ធិឲ្យបងខ្ចីក្រាស់នេះយកទៅសិតសក់ឲ្យអូនខាងគេអ្នកកំដរបើសិតទៅធ្លាក់ចែកដោះស្រាយយ៉ាងម៉េចជាមួយនឹងបងចែកមាសទៀតហោះទៀតបងនេះកូនហឺមិនលោកបងយកទៅណាយកទេវតាហោះយកទេវតាហោះបងមើលទេវតាហោះម៉ែនៅខាងបុកខ្នោព្រៃលោកមិនដែលឃើញទេវតាហោះម៉ោង10កន្លះឥឡូវថ្ងៃនេះយើងឃើញច្បាស់ហើយការកូនលោកសទ្ធិទេវតាហោះនឹងដីនឹងឯងនោះកៅអីនឹងទេធីតាយាងទេវតាហោះឡើងលើកៅអីវិញជាងទៀតហោះមិនអីបងប្រពៃណីទេវតាគេហោះមានសន្តានមានសន្តានអញ្ចឹងសន្តានរបស់ទេវតាហោះអញ្ចឹងចាហោះមកមិញរបស់មានលក្ខកាន់នៅនឹងដៃចាគេហោះមកនេះចាដងឯងអូយតុនភ្លុនណាស់ណាដាក់បាច់លើដៃគេងាកញឹមដាក់កាមេរ៉ាយាងទេពធីតាហោះឡើងលើកៅអីវិញគេអៀនណាគេហោះទៅវិញអៀនស្អីគេរៀងដូចក្តារបើអញ្ចឹងយើងទាំងពីរមានទូនាទីត្រឹមតែហែហោមមិនមានសិទ្ធិប្រើប្រាស់ឡើយឬសូថាទាំងលោកសេដ្ឋីថ្ងៃនេះកាកូនប្រុសស្រីខ្ញុំនាំមន្ត្រីមកជាវជូនលោកគ្រប់លោកជំទាវអាដាមទាំង4ប្រានដោយសេចក្តីគោរពទានប្រោសសូមជម្រាបជូនលោកប៉ាអ្នកម៉ាក់ទាំង4ព្រះអង្គលោកមេត្តាជ្រាបកំបាត់កោកៃកន្ត្រៃមាសប្រាក់របស់ខ្ញុំបាទលោកមេបាលោកកាត់កូនប្រុសឡើងជាឧត្តមមន្ត្រីបើលោកកាត់កូនស្រីឡើងទៅជាលោកជំទាវប្រកបរបររកទទួលទានកើតមាសនេះគេចាក់កើតប្រាក់ដូចគេកកំណត់ទ្រព្យហូរចូលដល់កូនទាំងពីរដល់តែអំពីក្មេងចាយលេងរៀងដល់ចាស់ទ្រព្យហូរចូលច្រើនក្រៃក្រាស់ចាយដល់ចាស់ក៏ចាយមិនអស់ប៉ាម៉ាក់ទាំង4ព្រះអង្គលោកត្រូវការរបស់មានលក្ខណៈនេះដែរគេទៀនក្រោមបើយើងញ៉ាំទទួលរួចហើយសូមលោកជំទាវអាដាមសម្លឹងទៅកាបូហាហា